រឿងសត្វឆ្កែដ៏រំខាន មានទន្សាយមួយក្បាលរស់នៅក្នុងទ្រុងក្បែរសួនច្បារមួយ វាមិនចូលចិត្តឆ្កែឡើយ ព្រោះឆ្កែនោះតែងតែព្រុសរំខានយ៉ាងខ្លាំង ទន្សាយធុញទ្រាំនឹងឆ្កែនេះណាស់ កណ្ដុរឃើញដូច្នេះក៏រកវិធីដើម្បីជួយទន្សាយ កណ្ដុរនិយាយទៅកាន់ទន្សាយស្រុកនោះថា ខ្ញុំនឹងដោះលែងឯងឲ្យចេញទៅក្រៅ កណ្ដុរក៏បើកទ្វារទ្រុងឡើង រីឯទន្សាយនោះក៏រត់ចេញតាមច្រកសួនច្បារយ៉ាងលឿន កណ្ដុរក៏ស្រែកឡើងប្រាប់ទន្សាយថា ឆាប់រត់ទៅកាន់វាលស្រែភ្លាមទៅ ព្រោះទីនោះមានទន្សាយព្រៃច្រើនណាស់ កណ្ដុរក៏បន្តនិយាយទៀតថា ទន្សាយអើយ នៅទីនោះមានកណ្ដុរស្រុកច្រើនណាស់ដែលអាចជួយឯងបាន ពេលទៅដល់វាលស្រែ ទន្សាយស្រុកពិតជាឃើញទន្សាយព្រៃច្រើនណាស់ រីឯទន្សាយព្រៃនោះក៏និយាយទៅកាន់ទន្សាយស្រុកថា មកណេះ មកណេះ មកហូបអាហារជាមួយគ្នាទៅ នៅក្នុងរូងទន្សាយស្រុកបានប្រាប់ទៅកាន់ទន្សាយព្រៃអំពីឆ្កែដែលតែងតែរំខានវា ពេលនោះទន្សាយមួយក៏បានបន្លឺឡើងថា ខ្ញុំដឹង ខ្ញុំដឹងអំពីវិធីដែលធ្វើឲ្យឆ្កែកុំលោឡាបាន នៅពេលទន្សាយទាំងអស់ស៊ីអាហាររួចរាល់ហើយ ពួកវាក៏រត់ចេញពីក្នុងរូងរបស់វាទាំងក្តៅក្រហាយ រហូតបានឃើញឆ្អឹងគោមួយ កណ្ដុរក៏ស្រែកឡើងថា យើងពិតជាត្រូវការរបស់នេះណាស់ ទន្សាយព្រៃក៏យកឆ្អឹងគោនោះលាក់ក្នុងគុម្ពព្រៃដើម្បីឲ្យឆ្កែដើររក បន្ទាប់មកវាក៏រត់ចេញពីទីនោះយ៉ាងសប្បាយរីករាយ រីឯទន្សាយស្រុកនោះក៏រត់ទៅកាន់ច្រកសួនច្បារវិញ ដល់ក៏ស្រែកឡើងថា ជ័យយោ ឆ្កែរកឆ្អឹងឃើញហើយ រីឯឆ្កែនោះវាមិនបានចាប់អារម្មណ៍ថាទន្សាយមកតាំងពីពេលណានោះទេ គឺវារវល់តែកង្ក្លៀមឆ្អឹង កណ្ដុរក៏និយាយថា អូ ពេលនេះយើងអស់កង្វល់ហើយ ទន្សាយស្រុកក៏ស្រែកបន្តឡើងថា អូ យើងពិតជាដេកស្រួលណាស់ ព្រោះថាឆ្កែលែងរំខានយើងទៀតហើយ។